ញុំមិនអាចដឹកនាំថ្នាក់វិទ្យាសាស្ត្រមួយផងពិបាកនឹងសម័យក្នុងការដឹកនាំប្រទេសទាំងមូលណាស់តើត្រង់បានចាត់ចែងទំនួលខុសត្រូវនេះយ៉ាងម៉េចទៅខ្ញុំគិតអំពីដំណូលមានដែលបេដាខ្ញុំបានផ្ដល់ដល់ខ្ញុំបុតបិដាអើយបិដាចិត្តលាចាក់លោកនេះទៅកន្លែងដែលគ្រប់គ្នានឹងទៅនៅថ្ងៃមួយចូលរងមាំហើយធ្វើខ្លួនឲ្យក្លាហានឡើងចូលស្ដាប់បង្គាប់ព្រះអម្ចាស់ជាព្រះរបស់បុតចូលប្រព្រឹត្តតាមអស់ទាំងផ្លូវរបស់ត្រង់ព្រមទាំងស្ដាប់តាមបញ្ជាតាមបញ្ញត្តិនិងបន្ទាល់របស់ព្រះអង្គដូចដែលបានកត់ទុកក្នុងក្រឹត្យវិន័យរបស់លោកម៉ូសេដើម្បីឲ្យបុត្រមានជោគជ័យក្នុងគ្រប់កិច្ចការដែលបុត្រធ្វើនឹងនៅកន្លែងណាដែលបុត្រទៅបើបុត្រធ្វើដូច្នេះព្រះអម្ចាស់នឹងសម្រេចតាមព្រះបន្ទូលសន្យាដែលទ្រង់មានចំពោះបិតាទ្រង់ប្រាប់បិតាថាបើកូនចៅរបស់ឯងរក្សាផ្លូវរបស់គេឲ្យបានដើរនៅចំពោះមុខយើងដោយស្មោះត្រង់អស់ពីចិត្តអស់ពីព្រលឹងគេនោះនឹងមិនដែលខានមានពូជឯងអង្គុយលើបល្ល័ង្ករាជនៃសាសអ៊ីស្រាអែលឡើយដូច្នេះទោះបីជាការងារលំបាកយ៉ាងណាក៏ដោយដរាបណាខ្ញុំស្ដាប់បង្គាប់ព្រះអង្គម្ចាស់នោះទ្រង់នឹងនាំឲ្យខ្ញុំជោគជ័យជាមិនខានទ្រង់បានឡើងគ្រងរាជក្រោយពេលបិតាទ្រង់បានសុខុនតែប៉ាខ្ញុំកំពុងរងចាំខ្ញុំត្រឡប់ទៅផ្ទះវិញហើយពេលគាត់រកឃើញថាខ្ញុំបានបង្កបញ្ហាទីច្រើនអើយខ្ញុំត្រូវចប់ហើយគ្រីស្ទឯងបានធ្វើដំណើរយូរមកហើយអញ្ចឹងយើងសូមអញ្ជើញឯងនឹងមិត្តភក្តិរបស់ឯងមកលេងរាជវាំងជាភ្ញៀវរបស់យើងជម្រាបសួរលោកគ្រូអ្នកគ្រូដែលជាដៃគូប្រប្រាស់កញ្ចក់មេរីសុភវិសេសថ្ងៃនេះខ្ញុំមានដំណឹងចង់ប្រាប់ដល់លោកគ្រូអ្នកគ្រូផងដែរដល់នៅក្នុងរដូវកាលទី3នេះលោកគ្រូអ្នកគ្រូនឹងទទួលបានកញ្ចក់មេរីសុភវិសេសរបស់យើងមានដូចជាសិភមេរៀនដែលក្នុងនេះមានមេរៀនគីស្មូនិងទុនធានមេរៀននៅខាងក្រោយមេរៀននីមួយៗសម្រាប់កូពីចៃជុងកុមារមានការវិភាគបង្រៀននិង flash ដែលក្នុងនេះមានសៃរីសិភវិសេសវីដេអូរបៀបបង្រៀននិងទុនធានមេរៀនទាំង3មេរៀនដែលអាចយកពីក្នុង flash នេះងាយស្រួលសម្រាប់លោកគ្រូអ្នកគ្រូកូពីផងដែរចា flash របស់យើងគឺមានរូបរាងជាកាបែបនេះដែលងាយស្រួលសម្រាប់លោកគ្រូអ្នកគ្រូប្រើប្រាស់និងទុកដាក់ចា៎ខាងមុខខាងក្រោយគឺមានព័ត៌មានលម្អិតផ្សេងផ្សេងដែលលោកគ្រូអ្នកគ្រូអាចតំណតំណងមកកាន់ការិយាល័យសិភៅពិសេសចា៎នៅក្នុងការប្រើប្រាស់គឺងាយស្រួលមែនតើលោកគ្រូអ្នកគ្រូគ្រាន់តែសកត់ត្រង់នេះថ្នមចា៎បានបែបនេះរួចហើយលោកគ្រូអ្នកគ្រូអាចប្រើប្រាស់ជាមួយនឹងកុំព្យូទ័រឬក៏ទូរទស្សន៍ Smart TV ចា៎ជាចុងក្រោយនេះប្រសិនបើលោកគ្រូអ្នកគ្រូមានចម្ងល់ឬក៏ចង់ដឹងអ្វីបន្ថែមទៀតលោកគ្រូអ្នកគ្រូអាចតំណតំណងមកយកខ្ញុំតាមលេខទូរស័ព្ទនេះឬក៏អាចតាមមកកាន់ Facebook Page Superbook Cambodia សូមព្រះប្រទានពរ